ថ្ងៃហ្នឹងបានលុយមែនអត់បងពេលណាឲ្យបងឆ្ងាញ់អត់បង បងនោះស្អាតជាងគេ អត់ដែរបង បាទ ឲ្យបានដែរនេះហើយ 10លើ10 បងឲ្យ 10 ឲ្យ10លើ10 10ដែរ អត់លើដល់ញ៉ាំមួយទៀតមក ហើយ11លើ10 10ទៀត 10មួយនេះលើញ៉ាំ មកញ៉ាំនៅហ្នឹងបានដងហើយបង ចាពីរដងហើយ ដងមកពីដងបង OK ហ្នឹងហើយបងប្អូនថ្ងៃហ្នឹងហើយបើកលុយហើយមកមើលបងបងមកញ៉ាំច្រើនណាបងសុំមួយមើលថ្ងៃនេះគឺថ្ងៃមានច្រើនមែនតើសម្រាប់មុខមនុស្សយើងណាគឺដាក់តាំងផ្ទាំងប៉ិនប៉ិនយកឲ្យមើលតែម្ដងកុំឲ្យបាក់បងប្អូនមកមើលវាថាអឺចង់មើលមនុស្សទូចទូចចង់មើលមនុស្សទូចទូចក៏បានមើលផ្ទាំងធំធំនឹងក៏បានដែរថ្ងៃនេះអឺម៉ោងទៅពី4កន្លះហើយបងប្អូនម៉ោង4កន្លះគឺ នេះអានេះដល់ពេលយើងញ៉ាំឲ្យចាក់ចាក់ហើយយើងដាក់អាហ្នឹងទៅស្វាងមកបងអូនអាហ្នឹងយើងញ៉ាំចាក់ចាក់ហើយដាក់ស្វាងបង ហើយគេ អាហ្នឹងគេហៅសុបសុប យើង សុបមានច្រើនរសជាតិបងបែបបែបអត់បង ទីស្អាតមួយសិនទីស្អាតអឺថ្ងៃហ្នឹងថ្ងៃគេ ថ្ងៃ25 ថ្ងៃហ្នឹងថ្ងៃគេ លុយ ថ្ងៃហ្នឹងថ្ងៃអី បាក់លុយនៅនៅនៅ អត់តាន់បាក់លុយហ្នឹងថ្ងៃបាក់លុយមិនប៉ុន្តែអត់តាន់បាក់លុយទេអញ្ចឹងបងប្អូនដែលចង់មកគឺទីតាំងរបស់ហាងនៅគ្រប់ពេលយើងគឺនៅតំបន់រោងចក្រដាំពោស្វ័យតាយានខេត្តស្វាយរៀងបងប្អូននិយាយទៅ ដល់បងទៅយើងទៅទៅមើលហាងទៅមើលទៅមើលនៅមុខហាងទៅគេអូនភ្ញៀវហ្នឹងថ្ងៃហ្នឹងថ្ងៃបាក់លុយ ថ្ងៃហ្នឹងថ្ងៃបាក់លុយនេះទៅពី10%ឯងព្រោះដោយសារតែម៉ោងទៅ4កន្លះប៉ុន្តែចាប់ពីអឺម៉ោង5ម៉ោង6អីគឺភ្ញៀវចូលមកច្រើនមើលតែបងប្អូនរោងចក្រគាត់ចេញមកពីធ្វើការទៅដឹងហើយបងប្អូនគឺថ្ងៃហ្នឹងគឺអូបងប្អូនចេញលឿនមែនតើហ្មងណាកាមេរ៉ាសម្បួលប្រយ័ត្នគេអស់សម្លាប់ កន្លះ ហ្នឹងហើយនេះបងប្អូនសម្រាប់ផ្លាកផ្លាកចំណាំរបស់ហាងនៅកាហ្វេគឺផ្លាកនេះឯងបងប្អូនចាគឺលីណា168ហើយមានលេខទូរស័ព្ទនៅលើនេះផ្ទាល់បងប្អូនចង់ខលកក់ក៏បានដែរហើយមួយទៀតបងប្អូនសម្រាប់ហាងនៅកាហ្វេផាប់យើងគឺក៏រើសបុគ្គលិកផ្នែកបុគ្គលិកដែរបងប្អូននេះចាបងប្អូនអាចមើលតាមនឹងបានហើយសម្រាប់លេខទូរស័ព្ទគឺមាននៅលើប៉ាយនឹងស្រាប់តែម្ដងណាបងប្អូនចាផ្នែករត់តុកចំនួន4នាក់អីទៀតអញ្ចឹងណាបងប្អូនលេខហ្នឹងក៏លេខ Telegram ដែរណាបងប្អូនចាចុចហើយយើង scan ចូល Telegram ហ្មងទៅបងប្អូនដើម្បីទំនាក់ទំនងរឿងការងារអញ្ចឹងណាបងប្អូនសួស្តីបងប្អូនទាំងអស់គ្នាណែនាំបងប្អូនទាំងអស់គ្នាមកប្រើជាមួយនឹងលេមី Sunflower ទាំងអស់គ្នាណាលេអុកមីសនេះគឺជាប្រភេទលេស្បៃសមានក្លូតា78%ពពុកការសលឿនខ្លាំងមែនតើបងប្អូនចាសំខាន់សបែបក្រាស់សបែបម៉ត់សបែបបាឡូងអញ្ចឹងណាបងប្អូនសម្រាប់កូនកំមុំដែលចិត្តចូលរោងការអាចប្រើជាមួយនឹងលេអុកមីសបានណាគឺបុកឃ្លុំបុកខាត់និយាយទៅគឺសលឿនខ្លាំងមែនតើបងប្អូនហើយសម្រាប់បងប្អូនដែលចង់ស្ដារស្បែកស្បែកខូចស្បែកស្ដើងចង់បានស្បែកសភ្លឺថ្លាមកវិញបងប្អូនអាចប្រើជាមួយនឹងលេអុកមាសបានណាសម្រាប់បងប្អូនដែលចង់បានអាចរកទិញតាមតូបតាមផ្សារឬក៏តាមតំណាងចែកចាយតូបធំរបស់ Brand មីបានណា។